ជំរាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធីកម្ពុជាក្រមសប្តាហ៍នេះខ្ញុំថាច់វឿងនៃទូរទស្សន៍ប្រិយនគរនិងវិទ្យុសំឡេងកម្ពុជាក្រមសូមស្វាគមន៍ប្រិយមិត្តពីសហរដ្ឋអាមេរិកព័ត៌មានសំខាន់សម្រាប់ថ្ងៃអាទិត្យទី31ខែធ្នូឆ្នាំ2017ដែលតាក់ទងនឹងកម្ពុជាក្រមប្រចាំសប្តាហ៍នេះរួមមានសារជូនពរឆ្នាំថ្មីឆ្នាំ2018របស់ប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនិស្សិតខ្មែរកម្ពុជាក្រមនៅប្រទេសកម្ពុជាជួបពិភាក្សាគ្នាដើម្បីរួមដំណោះស្រាយនៅបញ្ហានានាទាក់ទងនឹងការរស់នៅនិងការសិក្សាសង្ខេបព័ត៌មានឆ្នាំ2017នៅដែនដីកម្ពុជាក្រមភាគទី19នៃនីតិអាននៅសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិលំដាប់តទៅនេះសូមលោកអ្នកទស្សនាកម្មវិធីផ្សាយពិសដារនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំ2018នេះប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមបដិប្រគុណសឹងយឹងរតនាបានផ្ញើសារប្រកេននឹងជូនពរឆ្នាំថ្មីដល់សហការីនៃវិទ្យុសំឡេងកម្ពុជាក្រមនឹងជន់រួមជាតិខ្មែរនៅដែនដីកម្ពុជាក្រមនឹងនៅជុំវិញពិភពលោកពីសហរដ្ឋអាមេរិកបដិប្រគុណសឹងយឹងរតនាអាននៅខ្លឹមសារដើមនៃសារលិខិតនេះដូចតទៅសារជូនពរឆ្នាំថ្មីឆ្នាំសកល2018របស់ប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2018នេះតាំងនាមប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមសូមប្រគេននិងជូនពរដល់ក្រុមការងារទាំងអស់ទទួលបាននូវសុខភាពល្អនិងជោគជ័យរាល់ភារកិច្ចសម្រាប់ឆ្នាំថ្មីជាពិសេសខ្ញុំបការណាអាត្មាភាពសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះក្រុមការងារស្ម័គ្រចិត្តទាំងអស់ដែលបានលះបង់ពេលវេលាជួយផ្សព្វផ្សាយព័ត៌មាននិងផលិតព័ត៌មានតនហេតុការណ៍ស្ដីពីរដ្ឋាភិបាលយួនកុម្មុយនីសរំលោភសិទ្ធិខ្មែរក្រមនិងសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក្នុងឆ្នាំ2017កន្លងទៅនេះគឺជាស្នាដៃដ៏អស្ចារ្យដូច្នេះក្នុងឱកាសឆ្នាំថ្មីនេះសូមឲ្យក្រុមការងារយើងបន្តបេសកកម្មដ៏អស្ចារ្យរបស់យើងឲ្យរឹតតែខ្លាំងក្លារឹងមាំឆ្ពោះទៅមុខទៀតដើម្បីសម្រេចនូវគោលដៅរបស់យើងទាំងអស់គ្នាគឺសិតសម្រេចវាសនាខ្លួនដោយខ្លួនឯងតាមផែនការរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឆ្នាំថ្មីនេះសូមឲ្យក្រុមការងារទាំងអស់និងបងប្អូនជនរួមជាតិនៅជុំវិញពិភពលោកជួបតែប្រពុតតពទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីឃ្លៀងឃ្លាតឡើយសួស្តីឆ្នាំថ្មីឆ្នាំសកល2018សហរដ្ឋអាមេរិកថ្ងៃទី31ខែធ្នូឆ្នាំ2017ពីខ្ញុំបការណាអធម្មភាពភិក្ខុសឹងយ៉ាងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមសម្ព័ន្ធសាមណានិស្សិតនិស្សិតខ្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាបានជួបពិភាក្សាគ្នានៅក្នុងសប្តាហ៍នេះ
ដើម្បីរកដំណោះស្រាយនៅបញ្ហានានាទាក់ទិននឹងការរស់នៅនិងការសិក្សារបស់ខ្លួននាងសើងចិន្តាធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពឹស្ដាសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនៅល្ងាចថ្ងៃអាទិត្យទី29ខែធ្នូឆ្នាំ2017បានប្រារព្ធកម្មវិធីជួបជុំមួយក្រោមប្រធានបទជំនួបនិស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រោមនិងសប្បុរសជននៅភោជនីយដ្ឋានសូរិយាក្បែរផ្សារទំនើបសូរិយារាជធានីភ្នំពេញក្រោមអធិបតីភាពព្រះដៃព្រះគុណសឿនសុផារិនប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមពិធីជួបជុំនេះមានការនិមន្តនិងអញ្ជើញចូលរួមពីគណៈកម្មការសមាជិកសមាជិកានៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមនិងតំណាងប្រធានអង្គការសមាគមខ្មែរកម្ពុជាក្រោមនានាដែលមានមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាព្រមទាំងនិស្សិតបញ្ញវន្តខ្មែរក្រោមនិងសប្បុរសជនប្រមាណជាង100នាក់ប្រធានសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមព្រះដៃព្រះគុណសឿនសុផារិនបានមានពុទ្ធដីកាប្រវិសុសំលេងកម្ពុជាក្រោមថានេះជាលើកទី7ហើយដែលសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានប្រារព្ធកម្មវិធីនេះឡើងក្នុងគោលបំណងជួបជុំគ្នារវាងនិស្សិតបញ្ញវន្តខ្មែរក្រោមនិងសប្បុរសជនដើម្បីបានជជែកគ្នាចែករំលែកនូវចំណេះដឹងនិងបទពិសោធន៍ការងារទៅវិញទៅមកព្រះអង្គបានបញ្ជាក់ថានេះគឺជាឱកាសឲ្យនិស្សិតខ្មែរក្រោមជួបគ្នាលើកពីបញ្ហារបស់ខ្លួនជុំវិញការរស់នៅនិងការរៀនសូត្រព្រមទាំងចែករំលែកនៅបទពិសោធន៍ការងារនិងមុខរបររបស់ពួកគេផងដែរក្នុងឱកាសនោះដែរក៏ដើម្បីស្វែងរកការឧបត្ថម្ភជាថវិកាពីសប្បុរសជនដែលបានចូលរួមដើម្បីផ្គត់ផ្គង់ការសិក្សាដល់សមាជិកនៃសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមកំពុងបន្តការសិក្សាទាំងនៅក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសថ្ងៃនេះគឺសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមនឹងបានប្រារព្ធកម្មវិធីមួយពេលល្ងាចនេះគឺកម្មវិធីជំនួបនិស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រមនិងសប្បុរសជនក្នុងកម្មវិធីនេះយើងធ្វើឡើងគឺដើម្បីសំណាក់សំណាលគ្នាការសួរសុខទុក្ខគ្នាទៅវិញទៅមកក្នុងការសិក្សារៀនសូត្រក្តីឬក៏ការប្រកបមុខរបរផ្សេងៗទៀតក្តីដែលយើងបានជួបប្រសាកន្លងមកឬក៏ចង់បង្ហាញនៅការចាប់អារម្មណ៍របស់ក្រុមនិស្សិតបញ្ញវន្តខ្មែរកម្ពុជាក្រមដែលកំពុងសិក្សាក៏ដោយឬក៏បានបញ្ចប់ការសិក្សាហើយក្តីអញ្ចឹងពួកគាត់មួយចំនួនបានជួបប្រទះនូវបញ្ហាដែលឥតការងារធ្វើជាដើមនោះដូច្នេះហើយបានជាខាងសម្ព័ន្ធសមណនិស្សិតជើងនឹងបង្កើតក្រុមមួយដែលហៅថាគណៈកម្មការបណ្ដាញការងារបណ្ដាញការងារនឹងគឺមានលោកថាចន្ទ្រានឹងជាប្រធានហើយដើម្បីនឹងផ្ដល់ជាទីប្រឹក្សាសម្រាប់សមាជិកយើងស្វែងរកការងារមិនធានបានធ្វើយើងនឹងផ្ដល់ទីប្រទួយជាទីប្រឹក្សាដើម្បីឲ្យពួកគាត់ស្វែងរកការងារណាដែលល្អបានធ្វើទាំងអស់គ្នាមួយទៀតបើពួកគាត់មិនមានការងារធ្វើយើងក៏មានឱកាសនឹងស្វែងរកជួយស្វែងរកការងារឲ្យពួកគាត់បានធ្វើទាំងអស់ដែលប៉ុន្តែគួរម្ដងធំរបស់យើងនោះគឺចង់វិភាគទានសម្រាប់បណ្ដុំដាល់នៅសន្តានមនុស្សរបស់សម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រមទៅឆ្នាំ2018ខាងមុខទៀតប៉ុអញ្ចឹងកម្មវិធីយើងនឹងចាប់ផ្ដើមនៅម៉ោង5កន្លះរហូតដល់ម៉ោង8កន្លះយប់ប៉ុអញ្ចឹងនៅថ្ងៃទី29ខែធ្នូឆ្នាំ2017នោះក៏យោងតាមរបាយការណ៍នៅឆ្នាំ2017នេះសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានផ្តល់អាហារូបករណ៍ដល់សមណនិស្សិតនិស្សិតខ្មែរក្រោមក្រីក្រដែលកំពុងសិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់អនុបណ្ឌិតនៅតាមបណ្ដាសាកលវិទ្យាល័យក្នុងប្រទេសកម្ពុជាចំនួន26អង្គនិងអ្នកក្នុងនោះថ្នាក់បរិញ្ញាបត្រ22អង្គនិងអ្នកថ្នាក់អនុបណ្ឌិត4អង្គនិងអ្នកនឹងបានជូនសម្ភារៈសិក្សាមានសៀវភៅសរសេរប៊ិចនិងថវិកាបន្តិចបន្តួចដល់ប្អូនៗជា
សិស្សានុសិស្សដែលស្នាក់នៅជាមួយព្រះសង្ឃចំនួន60នាក់ចំណែកការបញ្ជូនព្រះសង្ឃទៅបន្តការសិក្សាថ្នាក់បរិញ្ញាបត្រនៅបរទេសមានប្រទេសថៃនិងឥណ្ឌាចំនួន10អង្គរបាយការណ៍ដដែលបានបញ្ជាក់ថាចាប់តាំងពីឆ្នាំ2007រហូតមកដល់ឆ្នាំ2017នេះសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមបានបញ្ជូនសមណនិស្សិតនិស្សិតខ្មែរក្រោមទៅបន្តការសិក្សានៅប្រទេសថៃសរុបចំនួន113អង្គនិងបានផ្ដល់អាហារូបករណ៍ដល់សមណនិស្សិតនិស្សិតខ្មែរក្រោមក្រីក្រកំពុងសិក្សានៅប្រទេសកម្ពុជាអស់រយៈពេល8ឆ្នាំគិតចាប់ពីឆ្នាំ2010មកសរុបបានចំនួន152អង្គនឹងអ្នកសូមបញ្ជាក់ថាសម្ព័ន្ធសមណនិស្សិតនិស្សិតខ្មែរកម្ពុជាក្រោមជាអង្គការមួយដែលទទួលស្គាល់ជាផ្លូវការកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2002ដោយក្រសួងមហាផ្ទៃអង្គការមួយនេះតែងតែធ្វើសកម្មភាពប្រមូលផ្ដុំរវាងសមណនិស្សិតនិងនិស្សិតមានដើមកំណើតមកពីដែនដីកម្ពុជាក្រោមឲ្យមានការសាមគ្គីជាធ្លុងមួយដើម្បីជួយគ្នាទៅវិញទៅមកក្នុងការសិក្សារៀនសូត្រផ្សព្វផ្សាយវប្បធម៌និងប្រពៃណីរបស់ខ្លួនជាដើមពីមួយឆ្នាំទៅមួយឆ្នាំរដ្ឋាភិបាលយួននៅតែរំលោភសិទ្ធិមនុស្សលើបរដ្ឋខ្មែរក្រោមជាបន្តបន្ទាប់តើក្នុងឆ្នាំ2017កន្លងទៅនេះមានព្រឹត្តិការណ៍អ្វីខ្លះកើតឡើងនៅដែនដីកម្ពុជាក្រោមខ្ញុំថាច់វឿងធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពិសដានៅថ្ងៃទី3ខែមេសាឆ្នាំ2017ប្រសង់វត្តមនីរាំងសីមេប៉ែងត្រូវគ្រួសារជនជាតិយួនមួយជេរប្រមាថមាក់ងាយយ៉ាងខ្លាំងខណៈដែលប្រសង់ទាំងនោះបានជីងទៅឆ្កាព្រៃនៅលើដីកំពុងមានចំឡោះជាមួយនឹងជនជាតិយួននោះវត្តមនីរាំងសីមេប៉ែងស្ថិតនៅក្នុងភូមិមេប៉ែងឃុំរឺសីស្រុកស្រុកកំពង់ស្ពានខេត្តព្រះតាពេងមានធាដីរបស់វត្តមួយកន្លែងនៅខាងក្រៅបរិវេណវត្តដោយប្រសង់ចាត់ទុកថាដីនោះជាដីរបស់វត្តហើយត្រូវចិនជាតិយួនមកគ្រោះនៅលើដីនោះដោយគ្មានការអនុញ្ញាតចំណែកខាងចិនជាតិយួនវិញបានអះអាងថាគេមិនព្រមជីងពីដីនោះទេដោយសំអាងថាខ្លួនមានប្លង់កម្មសិទ្ធិដីធ្លីនិងដរាបណាពួកគេនោះមិនតន់មានដំណោះស្រាយជាសំណងពីរដ្ឋាភិបាលវៀតណាមមុនពេលមានចំឡោះពាក្យសម្ដីដាក់គ្នានៅថ្ងៃទី30ខែធ្នូឆ្នាំ2016អាជ្ញាធរយួនមួយក្រុមបាននាំគ្នាចូលទៅវត្តមនីរាំងសីមេប៉ែងដោយមិនបានផ្ដល់ដំណឹងជាមុនដើម្បីបង្ខំឲ្យប្រសង់នៅក្នុងវត្តចុះហត្ថលេខាលើលិខិតស្នាមកាត់ដីវត្តប្រកល់ទៅឲ្យជនជាតិយួនតែប្រសង់មិនព្រមចុះហត្ថលេខាលើលិខិតនោះឡើយគណៈកម្មការសាសនាអន្តរជាតិនៃសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំដោយបដិជ្ញប្រគុណធីធីធមោដែលមានមូលដ្ឋាននៅក្រៅប្រទេសបានជូនញាតមួយទៅរដ្ឋាភិបាលយួនដើម្បីធ្វើអន្តរាគមន៍រឿងនេះផងដែរនៅក្នុងញាតនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានស្នើទៅរដ្ឋាភិបាលយួនជួយធ្វើអន្តរាគមន៍បញ្ហាដីធ្លីមួយនេះនិងជួយស្វែងរកយុត្តិធម៌ជូនវត្តមនីរាំងសីមេប៉ែងមកដល់ពេលនេះប្រភពព័ត៌មាននៅកម្ពុជាក្រោមបានបញ្ជាក់ថាគ្រួសារយួនមួយនេះបានរើផ្ទះជីងពីដីវត្តមនីរាំងសីមេប៉ែងហើយនៅថ្ងៃទី11ខែមេសាគណៈមន្ត្រីសង្ឃខេត្តព្រះតាពេងបានធ្វើពិធីប្រកាសបង្កើតវត្តថ្មីថែមមួយទៀតវត្តដែលទើបបង្កើតថ្មីនោះ
មានឈ្មោះថាវត្តជយនទីរតនារាមអូក្តាស្ថិតនៅក្នុងភូមិអូក្តាស្រុកកំពង់ធំខេត្តព្រះតពាំងមុនពេលឈានដល់បង្កើតវត្តមួយនេះទីនេះធ្លាប់ជាសាលាឆោទានធ្វើបុណ្យរបស់អ្នកភូមិអូក្តាជាយូរមកហើយដោយសារទីនេះនៅឆ្ងាយពីវត្តមួយចំនួនដូចជាវត្តកំពង់ជ្រៃវត្តត្រោកលិចវត្តត្រោកកើតនិងនៅវត្តក្នុងស្រុកជាដើមបណ្ដាលឲ្យពុទ្ធបរិស័ទពិបាកធ្វើដំណើរទៅវត្តទៅពុកគាត់បាននាំគ្នាសម្រេចធ្វើលិខិតសុំទៅរដ្ឋាភិបាលវៀតណាមដើម្បីបង្កើតវត្តនេះនៅខេត្តព្រះតពាំងមានវត្តខ្មែរទាំងអស់ចំនួន143វត្តក្នុងចំណោមវត្តខ្មែរជិត500នៅទូទាំងដែនដីកម្ពុជាក្រោមវត្តដែលមានអាយុកាលចាស់ជាងគេនៅដែនដីកម្ពុជាក្រោមគឺវត្តសម្បួររៀងសីហៅវត្តសម្បួរកសាងឡើងក្នុងពុទ្ធសករាជ917គ្រិស្តសករាជ373មកដល់ឆ្នាំ2018នេះវត្តនេះមានអាយុកាល1645ឆ្នាំហើយនៅកម្ពុជាក្រោមវត្តអារាមជាឃ្លាំងឬជាមជ្ឈមណ្ឌលសម្រាប់ផ្ទុកនៅព្រលឹងជាតិខ្មែរឲ្យបានគង់វង្សរហូតមកដល់សពថ្ងៃនេះនៅក្នុងខេត្តឧសភាអាជ្ញាធរយួននៅភូមិមេរងថ្មីស្ថិតនៅក្នុងស្រុកភ្នៅដាច់បានជិញលិខិតកោះហៅយុវជនខ្មែរកម្ពុជាក្រោមមួយក្រុមនៅដែនដីកម្ពុជាក្រោមទៅសួរចម្លើយជាបន្តបន្ទាប់ដោយសារក្រុមយុវជនទាំងនេះបានយកគ្រូបសញ្ញា logo បានរចនានិងផលិតដោយគណៈកម្មាធិការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោម KKFYC មានមូលដ្ឋាននៅសហរដ្ឋអាមេរិកទៅបោះពុំហើយបានចែកចាយគ្នាពាក់ជាសាធារណៈដោយឥតគិតថ្លៃក្រុមយុវជនដែលត្រូវបានអាជ្ញាធរយួនហៅទៅសួរចម្លើយនោះមានគ្នា9នាក់រួមមាននាងសើងស្រីណែតនាងថាច់ធីសាលោកតូវ៉ាងជឿងលោកថាច់ខាយលោកថាច់តាយលោកថាច់និនលោកគឹមសាងលោកថាច់ភីឡូតលោកថាច់ត្រីវអយុធនេះត្រូវបានគណៈកម្មការយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបោះពុំសម្រាប់ផ្សព្វផ្សាយក្នុងសន្និបាតយុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រោមកាលពីថ្ងៃទី29និង30ខែមេសាឆ្នាំ2017នៅទីក្រុងភីឡាដែលហ្វៀរដ្ឋផេនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិកដើម្បីរំលឹកដល់ខួប10ឆ្នាំថ្ងៃដែលអង្គការសហប្រជាជាតិអនុម័តសេចក្តីប្រកាសជាសកលនៃអង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើម UNTRIP និងនៅក្នុងឱកាសដែលសហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការរយៈពេល2សប្តាហ៍នៅក្នុងមហាសន្និបាតលើកទី16នៃវេទិកាអចិន្ត្រៃយ៍អង្គការសហប្រជាជាតិស្តីពីបញ្ហាជនជាតិដើម UNPFII ចាប់ពីថ្ងៃទី24ខែមេសាដល់ថ្ងៃទី5ខែឧសភាឆ្នាំ2017អញ្ញាធរយួនបានចូលទៅក្នុងវត្តសិរីតសេកនៅក្នុងស្រុកជ្រោយញួរខេត្តក្លៀងរំលាយពិធីសាងផ្នួសឡើងវិញរបស់បដិជ្ញប្រគុណលីវនីអតីតប្រជាអធិការវត្តសិរីតសេកដែលបានរដ្ឋាភិបាលយួនដោះលែង
ចਿੰញពីពន្ធនាគារនៅថ្ងៃទី21ខែឧសភាឆ្នាំ2017បន្តពីព្រះអង្គត្រូវរដ្ឋាភិបាលយួនចាប់សឹកនិងដាក់គុក4ឆ្នាំកាលពីឆ្នាំ2013បន្តពីបានចਿੰញពីពន្ធនាគារប្តីប្រគុណលីវនីបានសរសេរលិខិតទៅប្រធានឃុំវិញហាយដើម្បីសុំសាងផ្ទះឡើងវិញនៅក្នុងវត្តសេរីតសេកនៅថ្ងៃទី8ខែមេសាឆ្នាំ2017មុនថ្ងៃចូលវស្សាប៉ុន្តែមិនមានការឆ្លើយតបពីអាជ្ញាធរយួនឡើយនៅពេលដែលបដិជ្ញប្រគុណលីវនីកំពុងតែរៀបចំសាងផ្នួរឡើងវិញអាជ្ញាធរយួនបានចូលមកស្រែករៀបរៀងពិធីសាងផ្នួរយ៉ាងកំរោលនៅក្នុងជំពូក2មាត្រា24នៃរដ្ឋធម្មនុញ្ញរបស់ប្រទេសសាធារណរដ្ឋសង្គមនិយមវៀតណាមបានចែងថា1មនុស្សគ្រប់រូបមានសិទ្ធិសេរីភាពលើជំនឿសាសនាឬមិនកាន់សាសនាគ្រប់សាសនាមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់2រដ្ឋត្រូវគោរពនឹងការពារសេរីភាពជំនឿនិងសាសនា3គ្មាននរណារំលោភបំពានលើសេរីភាពជំនឿនិងសាសនាឬកេងប្រវ័ញ្ចលើសាសនាដើម្បីបំពានលើច្បាប់បានឡើយសូមជម្រាបថាបដិជ្ញប្រគុណលីវនីប្រសូតឆ្នាំ1986ជាអតីតប្រជាអធិការវត្តសេរីតសេកស្ថិតនៅស្រុកជ្រញួរខេត្តក្លៀងត្រូវរដ្ឋាភិបាលយួនចាប់សឹកនិងចាប់ខ្លួននៅថ្ងៃទី21ខែឧសភាឆ្នាំ2013នៅច្រកព្រំដែនកម្ពុជាវៀតណាមខណៈដែលអ្នកទាំងនោះព្យាយាមភៀសខ្លួនចេញទៅប្រទេសកម្ពុជាជាមួយនឹងបដិជ្ញប្រគុណថាច់ធឿនប្រសូតឆ្នាំ1985ជាអតីតគ្រូសូត្រវត្តស្រីតសេកនិងបរតខ្មែរក្រោម2រូបគឺលោកថាច់ភូមិរិននិងលោកត្រាវណ្ថានៅថ្ងៃ27ខែកញ្ញាឆ្នាំ2013តុលាការខេត្តក្លៀងសម្រេចផ្តន្ទាទោសបដិជ្ញប្រគុណលីវនីឲ្យជាប់គុក4ឆ្នាំជាមួយនឹងបដិជ្ញប្រគុណថាច់ធឿនជាប់គុក6ឆ្នាំលោកថាច់ភូមិរិន3ឆ្នាំនិងលោកត្រាវណ្ថាឲ្យជាប់គុកចំនួន2ឆ្នាំពីបទភៀសខ្លួនទៅប្រទេសក្រៅដើម្បីប្រឆាំងរដ្ឋាភិបាលនិងចាត់តាំងនាំមនុស្សរត់ចេញទៅបរទេសនៅថ្ងៃទី19ខែកក្កដាពលរដ្ឋខ្មែរក្រមចំនួន13គ្រួសាររស់នៅភូមិកញ្ឆាងពោសង្កាត់លេខ5ទីរួមខេត្តក្លៀងបាននាំគ្នាទៅតវ៉ាបញ្ហាដីធ្លីរបស់ខ្លួនក្នុងពេលដែលអាជ្ញាធរយួនយកគ្រឿងចាក់មកជូតឆាយដំណាំស្រូវរបស់ពួកគាត់អ្នកតវ៉ាបានអះអាងថាការងើបតវ៉ានេះបានផ្ទុះឡើងបន្ទាប់ពីអាជ្ញាធរវៀតណាមបានដោះស្រាយបញ្ហាដីធ្លីជូនពួកគេគ្មានភាពយុត្តិធម៌និងមិនមានដំណាភាពអរិយពេល10ឆ្នាំមកហើយនៅថ្ងៃទី28ខែវិច្ឆិកាអាជ្ញាធរយួនបានរៀបរៀងប្រសង់វត្តពោធិពិរមរាំងសីស្ថិតនៅក្នុងស្រុកកំពង់ស្ពានខេត្តប្រតពាំងបោះបង្គោលព្រំដែនដីនៅលើបរិវេណដីមួយកន្លែងស្ថិតនៅខាងក្រៅវត្តដែលប្រសង់ចាត់ទុកថាជាដីរបស់វត្តហេតុដែលនាំឲ្យប្រសង់ជីងមកបោះបង្គោលព្រំដែននោះដោយសារធាដីវត្តនេះត្រូវមន្ត្រីរដ្ឋាភិបាលយួនរូងលុកឲ្យឈ្មួញខ្លាយទៅជាត្រពាំងបណ្ដាលឲ្យបាក់ច្រាំង
ចិត្តដល់កន្លែងបូជាសពរបស់វត្តទៅហើយមកដល់ពេលនេះរដ្ឋាភិបាលវៀតណាមមិនទាន់មានដំណោះស្រាយបញ្ហាទំនាស់ដីធ្លីនេះឲ្យបានដាច់ស្រេចនោះឡើយនៅថ្ងៃទី6ខែធ្នូអាជ្ញាធរយួនបានចុះធ្វើសកម្មភាពឈូសឆាយនិងវោហវែងរឹបអូសយកដីវត្តទំពូងក្រមស្ថិតនៅឃុំលឿងភីស្រុកស្វាយតួងខេត្តមាត់ជ្រូកមកធ្វើទីសនកម្មរបស់រដ្ឋខណៈប្រជាអធិការវត្តនិងពុទ្ធបរិស័ទធ្វើការតវ៉ាតែរួងការគម្រាមកំហែងពីសំណាក់ក្រុមអាជ្ញាធរយួននៅពេលថ្មីថ្មីនេះបដិកប្រគុណចៅសរតជាប្រសងនៅក្នុងវត្តនេះបានជីងមុខតវ៉ាត្រូវអាជ្ញាធរយួនគម្រាមកំហែងចាប់ដាក់គុកហើយបានភៀសប្រកាយទៅប្រទេសកម្ពុជានៅថ្ងៃនេះកម្មវិធីកម្ពុជាក្រមសប្តាហ៍នេះសូមលើកយកមេត្រាទី45និង46ជាភាពបញ្ចប់នៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមដែលអានដោយលោកសឿងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមមកផ្សាយជូនប្រិយមិត្តបានទេសនាដូចតទៅមេត្រា45គ្មានបទបញ្ញត្តិណាមួយក្នុងសេចក្តីប្រកាសនេះអាចត្រូវបានធ្វើការបកស្រាយដើម្បីកាត់បន្ថយឬបំបាត់សិទ្ធិទាំងឡាយដែលជនជាតិដើមមាននាបច្ចុប្បន្នឬអាចមាននៅពេលអនាគតឡើយមាត្រា46ប្រការ1គ្មានបទបញ្ញត្តិណាមួយក្នុងសេចក្តីប្រកាសនេះត្រូវបានធ្វើការបកស្រាយដោយមិនច្បាស់លាស់ដោយរដ្ឋប្រជាពលរដ្ឋឬក្រុមណាមួយឬបុគ្គលណាមួយនៅសិទ្ធិណាមួយដើម្បីចូលរួមក្នុងសកម្មភាពនានាឬដើម្បីប្រព្រឹត្តអំពើណាមួយផ្ទុយនឹងរដ្ឋធម្មនុញ្ញសំទោសផ្ទុយនឹងធម្មនុញ្ញសហប្រជាជាតិឬដើម្បីធ្វើការបកស្រាយថាជាការផ្ដល់សិទ្ធិអំណាចឬលើកទឹកចិត្តឲ្យមានទង្វើណាមួយដែលនាំឲ្យមានការបែងចែកឬធ្វើឲ្យអន់ថយទាំងស្រុងឬមួយផ្នែកនៃបូរណភាពដែនដីឬឯកភាពនយោបាយនៃរដ្ឋអធិបតេយ្យនិងឯករាជ្យឡើយប្រការ2ក្នុងការប្រើប្រាស់សិទ្ធិទាំងឡាយដែលមានចែងក្នុងសេចក្តីប្រកាសនេះសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានសម្រាប់មនុស្សទាំងអស់គ្នាត្រូវតែបានទទួលការគោរពការប្រើប្រាស់សិទ្ធិទាំងឡាយដែលមានចែងក្នុងសេចក្តីប្រកាសនេះអាចត្រូវដាក់ឲ្យស្ថិតនៅក្នុងលក្ខណ្ឌនៃកំហិតព្រំដែនដែលមានកំណត់តាមច្បាប់តែប៉ុណ្ណោះមិនដែលត្រូវនឹងដែលត្រូវតែសមស្របតាមកាតព្វកិច្ចសិទ្ធិមនុស្សអន្តរជាតិការកំណត់លក្ខណ្ឌអណានិមួយត្រូវធ្វើឡើងដោយគ្មានការរើសអើងហើយដែលចាំបាច់បំផុតសម្រាប់តែគោលបំណងដើម្បីធានាការទទួលស្គាល់
និងការគោរពយ៉ាងត្រឹមត្រូវចំពោះសិទ្ធិនិងសេរីភាពអ្នកដទៃនិងឆ្លើយតបទៅនឹងលក្ខណ្ឌយុត្តិធម៌និងបន្ទាន់បំផុតនៃសង្គមប្រជាធិបតេយ្យប្រការ3បទបញ្ញត្តិដែលមានចែងក្នុងសេចក្តីប្រកាសនេះត្រូវធ្វើការបកស្រាយសមស្របតាមគោលការណ៍យុត្តិធម៌ប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សសមភាពគ្មានការរើសអើងអភិបាលកិច្ចល្អនិងសុចរិតខ្ញុំការខ្ញុំសឹងសម្រេចដែលបានអានមាត្រាទាំង46នៃសេចក្តីប្រកាសនេះក្នុងសេចក្តីសង្ឃឹមថាប្រដេកប្រគុណព្រមទាំងបងប្អូនរួមលោហិតនឹងយកចិត្តទុកដាក់ស្ដាប់ស្វែងយល់ស្ដាប់ហើយស្ដាប់ទៀតដើម្បីយល់សិទ្ធិរបស់ខ្លួនយល់អំពីអ្វីដែលយើងក្នុងនាមជាខ្មែរដែលរស់នៅលើទឹកដីកម្ពុជាក្រោមដ៏អភ័ព្វរបស់យើងដើម្បីនឹងហ៊ានទទួលស្គាល់ខ្លួនឯងជាជនជាតិដើមហើយដើម្បីនឹងហ៊ានធ្វើការតវ៉ាក្នុងករណីដែលមានការរំលោភចំពោះសិទ្ធិទាំងឡាយណាដែលមានចែងក្នុងសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិជាមូលដ្ឋាននេះក្នុងសេចក្តីសង្ឃឹមនោះដែរខ្ញុំការខ្ញុំក៏សង្ឃឹមថាបើសិនណាជាមនុស្សយើងគោរពសិទ្ធិគ្នាដោយពេញលេញទៅតាមសេចក្តីប្រកាសនេះជនជាតិទាំងឡាយជាជនជាតិដើមនៅក្នុងសហគមន៍ជនជាតិដើមគ្រប់ប្រទេសនានានឹងអាចរស់នៅដោយសុខដុមរមនាជាមួយរដ្ឋដែលកំពុងតែឃុំក្រងគ្រប់ក្រងប្រជាពលរដ្ឋទាំងនោះហើយដោយមនុស្សទាំងអស់ប្រាថ្នាសេចក្តីសុខសន្តិភាពរស់នៅក្នុងភាពសុខដុមរមនាដូចគ្នាខ្ញុំក្តាខ្ញុំក៏សង្ឃឹមថាយើងទាំងអស់គ្នាជាជនជាតិខ្មែរក្រោមរស់នៅលើទឹកដីយើងនឹងបានទទួលការគោរពនៅសិទ្ធិនេះតរៀងទៅសូមអរប្រគុណសូមអរគុណកម្មវិធីកម្ពុជាក្រមសប្តាហ៍នេះចប់តែត្រឹមនេះសូមអរគុណចំពោះប្រិយមិត្តដែលបានទស្សនាតាំងពីដើមដល់ចប់សូមជម្រាបលា